ចម្រៀងម្ដាយបំពេកូនអូនណាកូនណៃកូនដេកទៅប្រលឹងពេលពើកូនកុំយំម្ដាយច្រៀងបំពេកូនមាមុំកូនណៃកុំយំខ្លាចសត្វខាំអាសន្នសេមនុស្សមានពីរយ៉ាងម្ដាយច្រៀងត្រដាងអើយកូនចាំបើកូនធំឡើងត្រូវចំណាំម្ដាយនឹងច្រៀងផ្ដាំដូចឆ្នែថាសត្វទេមួយនោះគឺសត្វល្ងង់ភ្នែកធំត្រនងខ្លាំងអចាមានច្រើនពេញពីក្នុងលោកាចាំសីមនុស្សណាខ្ជិលរៀនសូត្រសត្វល្ងង់សេមនុស្សឲ្យខ្វាំងផ្នែកសត្វនេះចម្លែកសេរហូតវាសេបញ្ញាមនុស្សរាប់កោតខ្ជិលមិនរៀនសូត្រល្ងង់សេបានអាសន្នទេពេគឺសត្វក្រកូនកុំត្រេកអរណាកលយានភ្នែកវាធំធំប៉ុនប៉ុនចានចាំសេសន្តានមនោរេមីសត្វក្រសេមនុស្សឲ្យថោកទៀបឲ្យដល់សភាពគេមើលងាយខ្ជិលមិនធ្វើការចាយខ្ចាំងខ្ជិលដេចាំទំនាយឲ្យមានអញណែកូនសំឡាញ់ថ្លើមប្រមាត់ល្ងង់ក្រកាចក្តាត់ពូកែស្វែងដើរចាំសេមនោសពកន្លែងមិនមានកោតក្រែងនៅអ្នកណាប៉ុន្តែបើអ្នកមានព្យាយាមភ្ញាំងស្មារតីភ្លាមហើយអូសាប្រឹងប្រែងរៀនសូត្រនិងធ្វើការមិនមានប្រាថ្នានឹងសេឡើយ